VID Beck Official Mix. Ladies and gentlemen, please welcome to DJ Sam on the mix. ទ្វីបអាហ្វ្រិកឥឡូវអ្នកគ្រូសួរមកសំណួរទៀតចុះវត្ថុអ្វីរបស់អ្នកគ្រូពេលមិនទាន់មានប្តីតូចតែដល់ពេលមានប្តីស្រាប់តែធំជាងមុនវត្ថុនោះគឺក្រែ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 បានគ្រូគឺដាក់ហួចចុះស្អីគេទៅវិញដូចជ័យប៉ុន្តែអ្នកគ្រូកាន់មកផ្លែកហៀទឹកសោបានគ្រូគឺការ៉េមកៃពណ៌សមកដើមអ្នកគ្រូអូបានបានបានហើយអ្នកគ្រូបើនៅតែសួរទៀតខ្ញុំចាំទៅដឹងចាំអូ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 ខ្ញុំចង់សួរថាអ្នកនរគ្នាថាទីបាយណាទីបាយបាយណាទីបាយណាទីបាយបាយណាទីបាយណាទីបាយ
យណាស់ Remix by DJ Savendi ទីបាយណាស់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 BVM team. ดิบๆๆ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 ๆ